ទំលីអស់អ្នកនាងស្រីអូនរៀបរាប់ទាំងឈឺចាប់ពីបញ្ហាគ្រួសារផ្ទាល់ខ្លួនជាសាធារណៈក្នុងថ្ងៃបុណ្យ7ថ្ងៃស្វាមីនៅថ្ងៃទី16ខែតុលាឆ្នាំ2023គឺជាថ្ងៃបុណ្យសព7ថ្ងៃរបស់អុកញ៉ាឈៀងរតដោយគ្រួសារខាងប្រុសបានរៀបចំពិធីបុណ្យផ្សេងនិងអ្នកនាងស្រីអូនបានរៀបចំពិធីបុណ្យផ្សេងពលគឺពិធីបុណ្យ7ថ្ងៃបានរៀបចំនៅពីកន្លែងផ្សេងគ្នានៅយប់ថ្ងៃរៀបចំកម្មវិធីបុណ្យ7ថ្ងៃជូនប្តីអ្នកនាងស្រីអូនបានរៀបរាប់ពីដើមតងមុនស្វាមីសម្រាប់ចាត់បញ្ចប់នៅជីវិតនោះអ្នកនាងបានរៀបចំគម្រោងសម្រាប់ខ្លួនមុនស្វាមីទៅទៀតគ្រាន់តែគ្មានអ្នកដឹងក្រៅពីគ្រួសារនិងគ្រូពេទ្យក្រៅពីនោះអ្នកនាងស្រីអូនក៏បានរៀបរាប់ទៀតថារស់នៅក្នុងជីវិតប្តីប្រពន្ធប៉ុន្មានឆ្នាំមកនេះនាងទទួលនៅរឿងរ៉ាវជាច្រើនតែនាងសូមប្តីលែងលះគ្នាទោះជាយ៉ាងណាក៏ដោយអ្នកនាងនៅតែអះអាងថាអុកញ៉ាឈៀងរតគឺជាស្វាមីដ៏ល្អបំផុតនៅលើលោក